បាទសួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទឈ្មោះសុនបារាហើយថ្ងៃនេះផងដែរខ្ញុំលើកប្រធានបទមួយតាក់ទងនឹង Facebook account ដែលបើក monetize ដើម្បីរកលុយជាមួយនឹង Facebook បងប្អូនទាំងគ្នាហើយខ្ញុំជឿថាបងប្អូនមួយចំនួនធំគាត់ដឹងពីរបៀបនៃការបើកអាជីពនៃការរកលុយជាមួយនឹង Facebook រួចមកហើយប៉ុន្តែតែឡែកបងប្អូនមួយចំនួនទៀតដែលគាត់មិនទាន់ដឹងឬក៏គាត់មិនចេះបើកនៅមុខងារដើម្បីរកលុយជាមួយនឹង Facebook ហ្នឹងបងប្អូនទាំងគ្នាអញ្ចឹងថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូសម្រាប់ចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់មិនទាន់ចេះបើកនៅកន្លែងហ្នឹងបងប្អូនទាំងអស់គ្នាហើយមួយវិញទៀតបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានជួយចុច follow channel YouTube របស់ខ្ញុំទេសូមបងប្អូនជួយចុចសញ្ញារូបកណ្ដឹងនិង follow នេះម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំបាទធ្វើវីដេអូដើម្បីចែកជូនដល់បងប្អូននៅវីដេអូថ្មីៗជាបន្តទៀតអូខេតោះបងប្អូនទាំងគ្នាសូមកុំឲ្យខាតពេលយូរសូមបងប្អូនទាំងគ្នាចូលទៅក្នុង Facebook ជាមួយខ្ញុំទាំងអស់គ្នាអូខេបងប្អូនចូលទៅក្នុង profile Facebook យើងមក Facebook logo Facebook យើងនៅលើទូរស័ព្ទហ្នឹងបងប្អូនទាំងគ្នាហើយសូមបញ្ជាក់នេះអាចបើកបានទាំង Android និង iPhone បងប្អូនទាំងគ្នា Samsung ឬក៏ Oppo Vivo អីបានដូចគ្នាការបើកមុខងាររកលុយជាមួយនឹង Facebook ហ្នឹងបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំសូមចូលទៅ account របស់ខ្ញុំ account Facebook អូខេបន្ទាប់មកបងប្អូនទាំងគ្នាចុចទៅលើនេះ profile របស់យើងណារូបនៅខាងលើនេះបងប្អូនទាំងគ្នាចុចមកឬក៏បងប្អូនចុចនៅខាងក្រោមនេះក៏បានដែរបងប្អូនទាំងគ្នាចុចមួយណាក៏បានដែរអញ្ចឹងខ្ញុំសូមចុចនៅខាងលើហើយបន្តមកបងប្អូនទាំងគ្នាយើងចូលកន្លែង tray 3 នេះបងប្អូនចុចមកបងប្អូន scroll ចុះមកក្រោមបងប្អូនឃើញសញ្ញារូប logo រូបមនុស្សហើយបងប្អូនទាំងគ្នាគេដាក់ថា turn on professional mode នោះមានន័យថាយើងបើកវាដើម្បីបើក mode អាជីពរកលុយជាមួយនឹង Facebook ហ៎បងប្អូនទាំងគ្នាអញ្ចឹងបងប្អូនចុចមកកន្លែងហ្នឹងអូខេបន្តមកទៀតចេញផ្ទាំងមកបែបនេះនៅខាងក្រោមនេះអក្សរ box Q នេះបងប្អូនទាំងគ្នាមានន័យថា turn on ហ្នឹងគឺថាឲ្យយើងបើកហ្នឹងណាបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំសូមចុចមកអូខេចាំបន្តិចវាកំពុងតែមកការអូខេវាចេញមកបែបនេះបងប្អូនទាំងគ្នាឃើញអត់រួចហើយបងប្អូននៅខាងក្រោមនេះដាក់ next ហ្នឹងមានន័យថាបន្តបងប្អូនចុចមកហើយចុច next បន្តទៀតមកបងប្អូនទាំងគ្នារួចហើយបងប្អូនត្រូវជ្រើសរើសមានឲ្យយើងដាក់ public និង friend និង custom អញ្ចឹងបងប្អូនទាំងគ្នាភាគច្រើនគេយក public ដើម្បីឲ្យវាឃើញទូទាំងសកលលោកអញ្ចឹងបងប្អូនទាំងគ្នាបើបងប្អូនយកតែ friend ទេបងប្អូនមានតែ friend ថា10នាក់អញ្ចឹងមានតែ friend 10នាក់ទេដែលបងប្អូនគាត់បានឃើញបងប្អូនដែលលេងជាមួយនឹងគាត់អញ្ចឹងណាបងប្អូនទាំងគ្នាហើយ custom នេះមានន័យថាអញ្ចឹងចង់ឲ្យនរណាម្នាក់ដែលជា fan របស់យើងផ្ទាល់ហ្មងឲ្យគាត់ឃើញឬក៏ top fan របស់យើងនឹងយើងចុច custom អញ្ចឹងបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំសូមចុច public ដើម្បីឲ្យឃើញទាំងអស់គ្នាទូទាំងសកលលោកអញ្ចឹងខ្ញុំចុច public រួចហើយខ្ញុំចុច next បន្តទៀតបងប្អូនទាំងគ្នាអូខេរួចហើយយើងដាក់ភាពថា confirm នៅខាងលើនេះបងប្អូនពណ៌ខៀវនេះអូខេវាអត់តាន់រួចរាល់ទេបងប្អូនចេញមកបែបនេះបងប្អូនត្រូវចុចពណ៌ខៀវនេះទៀតចុច next ទៀតបងប្អូនទាំងគ្នាអូខេចិត្តបានដល់ scroll down ហើយបងប្អូនឃើញទាំងអស់គ្នាគេសញ្ញាដាក់រូបឲ្យយើងអាចរលួយជាមួយនឹង Facebook បានណាបងប្អូនទាំងអស់គ្នាអញ្ចឹងបន្ទាប់មកទៀតយើងចុច next ទៀតមកអូខេចាំតិចបងប្អូនទាំងគ្នាអូខេនេះចេញមកហើយរួចហើយបងប្អូនចង់ skip ក៏បានឬចង់ next ក៏បានអញ្ចឹងខ្ញុំសូមចុច next តទៀតរួចហើយខ្ញុំចុចពាក្យថា go to professional dashboard អញ្ចឹងយើងចុចហ្នឹងមកបងប្អូនទាំងគ្នាអូខេនេះaccount របស់យើងអាចនឹងបើកមួយអាជីពរកលុយជាមួយនឹង Facebook បានហើយបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនអាច upload វីដេអូរូបភាពឬក៏សកម្មភាពវីដេអូរបស់បងប្អូនថតជារៀងរាល់ថ្ងៃហ្នឹងបងប្អូនទាំងគ្នាអាចរកលុយជាមួយនឹង Facebook បានហើយបងប្អូនទាំងគ្នាឃើញអត់នេះពេលដែលយើងបើកមួយអាជីពអញ្ចឹងមកវានឹងចេញពាក្យថា follower ហើយនឹង following follower មានន័យថាយើងគេអ្នក follow របស់យើងហើយ following មានន័យថាយើង follow ទៅគេវិញអញ្ចឹងបងប្អូនអ្នកនេះអូខេមានតែប៉ុណ្្នឹងអញ្ចឹងខ្ញុំអាចបើកបានរកលុយជាមួយនឹង Facebook បានហើយបងប្អូនអ្នកនេះហើយវីដេអូមួយនេះផងដែរខ្ញុំសង្ឃឹមថាបងប្អូនអ្នកគ្នាអាចធ្វើបានងាយស្រួលនិងរកលុយជាមួយនឹង Facebook បានទាំងអស់គ្នាអូខេសូមជូនពរបងប្អូនជោគជ័យក្នុងវិស័យ MMO នៅក្នុង Facebook ទាំងអស់គ្នា và bản thân chia miền ca
និយាយទៅឆ្កមឆ្កងឬក៏បងប្អូនស្ដាប់កន្លែងណាអត់បានបងប្អូនអាចសារវីដេអូនិងមើលម្ដងហើយម្ដងទៀតបានខ្ញុំសង្ឃឹមថាបងប្អូនអាចធ្វើបានទាំងអស់គ្នានៅការចែករំលែករបស់ខ្ញុំបាទនេះហើយសូមបងប្អូនទាំងគ្នាកុំភ្លេចជួយគាំទ្រនិង Subscribe Channel របស់ខ្ញុំអ្នកមួយផងដើម្បីឲ្យខ្ញុំមានទឹកចិត្តធ្វើវីដេអូចែកជូនបងប្អូនទាំងអស់គ្នាបន្តបន្ទាប់និងដើម្បីឲ្យបងប្អូនងាយស្រួលឃើញនឹងវីដេអូរបស់ខ្ញុំដែលខ្ញុំបានទម្លាក់ទៅនៅក្នុង Channel របស់ខ្ញុំដើម្បីទៅដល់បងប្អូនមុនគេអរគុណច្រើនសូមជម្រាបលា